ចាសួស្តីបងប្អូនទាំងអស់គ្នាម៉ាក់បេឡាមកទៀតហើយជាមួយនឹងការកាត់ត្រចៀកក្រាញ់បងប្អូនហើយមេត្រចៀកត្រចៀកមានលមាស់ត្រចៀកក្រាញ់អត់តនេតនេនឹកជាងអាសាមកអត់ជាងផងកុំឲ្យត្រចៀកក្រាញ់នឹងលមាស់យូរទៅទុកយូរយូរប្រយ័ត្នហើមប្រាប់ឲ្យហើយពិសេសបងបងដែលគាត់នៅក្នុងដំណាក់កាលមួយដែលថាត្រូវការតាមដានណាត្រូវមកឲ្យទៀងទាត់ជាមួយនឹងការណាត់ ភាគច្រើនជើងដែលខ្លាំងខ្លាំងណាម៉ាក់បេឡាណាត់ហើយមួយអាទិត្យឬក៏ពីរអាទិត្យអីត្រូវជួបម៉ាក់បេឡាម្ដងដូចជើងបងប្រុសនេះអញ្ចឹងបងប្អូនណាយគាត់មកតាមការណាត់ជើងគាត់ពីមុនណានិយាយពីថាខ្លាំងខ្លាំងខ្លាំងយកតែមែនតែនតែម្ដងហើយប៉ះចំគាត់មនុស្សខ្សោយទៀតណាបងប្អូនណាយពិបាកធ្វើខ្លាំងមែនតែនប៉ុន្តែខ្ញុំនៅតែធ្វើឲ្យគាត់បានស្អាតហើយជាល្អទោះវាមិនបានទៅភាពជើងដើមឬក៏ល្អ100%ដូចជើងដែលអត់ធ្លាប់មានបញ្ហាក៏វាគ្រាន់បើជាងជើងដែលគាត់អត់ទាន់ធ្វើឡើងអាលេះអាលួយណាគាត់ថាពេលឈឺឥឡូវជាហើយគាត់ធូរគាត់ស្រួលខ្លួនគាត់អត់មានបញ្ហាប្របាក់ដើរបុកនេះបុកនោះទៀតទេគាត់បានជាអញ្ចឹងគាត់ថាគាត់សប្បាយចិត្តណាគាត់មិនដែលបាត់ត្រចៀកក្រាញ់ទេបងប្អូនណាគាត់កើតរាប់ឆ្នាំហើយតែកាត់នៅណាក៏មិនដែលបាត់ដែរពេលខ្លះគាត់សម្រេចចិត្តទៅកាត់តែបងប្អូនតែគាត់កាត់អត់ត្រូវកន្លែងគាត់ត្រៀមចិត្តត្រៀមកាយថាអើយសុកចិត្តទ្រាំឈឺដើម្បីឲ្យគេកាត់អស់ប៉ះចំអ្នកដែលគាត់អើយមិនសូវប៉ិនកាត់ឬក៏គាត់កាត់អត់ហ៊ានកាត់ខ្លាចយើងឈឺខ្លាចអីហ្នឹងនៅនឹងប្រោយការកាត់ត្រចៀកក្រាញ់ណាពាក្យថាកាត់ធម្មតាគឺវាងាយតែអ្វីដែលសំខាន់គឺជំនាញការធ្វើបច្ចេកទេសអាហ្នឹងគឺរឹតតែសំខាន់មួយទៀតបងប្អូនជើងនីមួយនីមួយអត់ដូចគ្នាទេការកាត់ត្រចៀកក្រាញ់ណាខុសៗគ្នាទាំងអស់មានច្រើនប្រភេទហ្មងត្រចៀកក្រាញ់រហូតដល់10មុខបងប្អូនត្រូវតែស្វែងយល់ឲ្យមែនតែនហ្មងបើយើងអត់ហ៊ានកាត់យើងកាត់ទៅលើលើគាត់អត់ឈឺមែនប៉ុន្តែគាត់អត់បាត់លមាស់បើយើងហ៊ានលុកឲ្យលុកយកអត់អស់គាត់នឹងឈឺហើយនឹងហើមដើមមិនរួចជាមិនខានហើយបើហ៊ានកាត់ហ៊ានកាត់មែនតែនហ្មងនិយាយមែនបងប្អូនហើយខ្ញុំឃើញជើងបងបងដែលគាត់មកហាងខ្ញុំណាអូកាត់ឡើងខ្ទេចខ្ទីឡើងខ្ទាំសាច់អស់អាលេងហើយគាត់ថាឆ្កោះឆ្កោះឆ្កោះឡើងចង់គាំងបេះដូងណាបាញ់ឈាមដូចអាកមន់ចង់បងអើយអានឹងអត់មានអីឈឺជាងត្រចៀកក្រាញ់ទេដល់ពេលហ្នឹងបងប្អូនហើយនឹងហើយដែលគេហៅថាអត់ដឹងពីបច្ចេកទេសឆ្កោះត្រចៀកក្រាញ់យកធ្វើម៉េចឲ្យលឿនយកធ្វើម៉េចកុំឲ្យភ្ញៀវឈឺខ្លាំងហើយបើនៅស្ទាក់ស្ទើរឬក៏នៅអត់ទាន់យល់ពីការកាត់ត្រចៀកក្រាញ់អាចបន្ថែមនៅហាងម៉ាក់បេឡាសាឡនបានមានទទួលបង្រៀនផ្នែកត្រចៀកក្រាញ់ដែរណាបងប្អូនហើយបើនិយាយពីតម្លៃ promotion 50%និយាយពីថាសមរម្យមែនតែនហ្មងចង់រៀនអីអាច chat ចូល chat បានណាបើសិនជាបងប្អូនដែលគាត់ចង់ទិញឈុតកត្រៃឬក៏ទឹកថ្នាំព្យាបាលកញ្ចក់ឬក៏ទឹកថ្នាំអើយឬក៏ទឹកថ្នាំអើយព្យាបាលត្រចៀកក្រាញ់ឬក៏បន្ទោះកញ្ចក់អីបងប្អូនអាចអើយ chat ចូល chat បានណាបងប្អូនសម្រាប់ទីតាំងរបស់ម៉ាក់បេឡាគឺនៅម្ដុំផ្សារស្ទឹងមានជ័យថ្មីណាបងប្អូននៅម្ដុំផ្សារត្រៃបងប្អូនមកដល់ផ្សារត្រៃអាច call មកតាមលេខ093 607 897ហើយមួយទៀតបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាបើចូលចិត្តវីដេអូរបស់ម៉ាក់បេឡាកុំភ្លេចជួយ share ឲ្យម៉ាក់បេឡាម្នាក់មួយផងណាអរគុណ my love.